អតីតតំបន់ខ្មែរក្រហមនឹងក្លាយជាតំបន់ទេសចរប្រវត្តិសាស្ត្រនាពេលខាងមុខរាជធានីភ្នំពេញក្រសួងទេសចរនឹងរៀបចំតំបន់អន្លង់វែងដែលជាទីចុងក្រោយរបស់ពួកខ្មែរក្រហមឲ្យក្លាយជាតំបន់រមណីយដ្ឋានទេសចរប្រវត្តិសាស្ត្រនាពេលឆាប់ៗខាងមុខនេះតាមគម្រោងអភិវឌ្ឍតំបន់ទេសចរប្រវត្តិសាស្ត្រអន្លង់វែងនោះគឺរួមមានពីតំបន់គឺ14ចំណុចស្ថិតនៅលើផ្ទៃដីសរុបជាង124,000ហិកតាស្ថិតក្នុងស្រុកអន្លង់វែងខេត្តឧត្តរមានជ័យក្នុងនោះមានកន្លែងដុតខ្មោចពលពតកន្លែងកាត់ទោសពលពតផ្ទះតមុកកន្លែងកែច្នៃកកកំភ្លើងលើភ្នំ200ផ្ទះពលពតនិងខៀវសំផនឃ្លៀងដាក់សម្ភារៈជើងភ្នំកន្លែងដុតខ្មោចសុនសេនតំបន់ស្រែគំរូទីតាំងដឹកជញ្ជូនតមុកបឹងអន្លង់វែងផ្ទះតមុកនិងសារមន្ទីរតមុកមន្ទីរពេទ្យតមុកនិងសាលារៀនតមុកជាដើមលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានមានប្រសាសន៍ក្នុងកិច្ចប្រជុំនៅទីស្តីការក្រសួងទេសចរកាលពីថ្ងៃទី17ធ្នូ2014នេះថាលោកនឹងជំរុញឲ្យគណៈកម្មការទាំងអស់ត្រូវយកចិត្តទុកដាក់ថែរក្សាការពារតំបន់ទេសចរប្រវត្តិសាស្ត្រក្នុងស្រុកអន្លង់វែងឲ្យបានគង់វង្សដើម្បីជាឯកសារជាស្ដាយសម្រាប់ក្មេងជំនាន់ក្រោយលោកបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាបានបង្កើតគណៈកម្មការមួយដើម្បីរៀបចំតំបន់ទេសចរប្រវត្តិសាស្ត្រនេះសម្ដៅថែរក្សាតំបន់នេះខ្លាចក្រែងបាត់បង់ដោយការរំលោភពីសំណាក់ក្រុមហ៊ុនឯកជនឬប្រជាពលរដ្ឋដែលចង់យកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនកោះសន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈ